មួយប្រការទៀត ពាក្យព្រាមប្រដៅរបស់ព្រះមានព្រះភិក្ខមានពួកតិរិយៈជាបតិបៈឈ្មោះថាជាបាតិហា ក៏ព្រោះនាំគឺកំចាត់តិរិយៈទាំងនោះ អធិប្បាយថាតិរិយៈទាំងនោះត្រូវព្រះមានព្រះភិក្ខនាំគឺកំចាត់ដោយអធិបាតិហា អទេសនាបាតិហា និងអនុសនីបាតិហា ព្រោះមិនអាចប្រកាសទិដ្ឋិដោយកំចាត់ទិដ្ឋិបាន។ មួយប្រការទៀត បទថាបតិសេចក្តីថាខាងក្រោយ ព្រោះហេតុនោះដែលឈ្មោះថាជាបតិហា ព្រោះអដ្ឋថាជាវត្ថុដែលលោកធ្វើកិច្ចស្រេចហើយ ក៏បីនាំទៅ គឺក៏បីឲ្យប្រព្រឹត្តទៅខាងក្រោយ ក្នុងការចាត់តាំងមប្រាចៈឧបកិលេសហើយ។ មួយប្រការទៀត ការឧបកិលេសទាំងឡាយរបស់ខ្លួនត្រូវមគ្គដែលប្រកបដោយឈានទី4នាំទៅហើយ ការនាំទៅក្នុងការជាក្រោយឈ្មោះថាបដិហា។ បដិហាទាំងឡាយមានក៏ព្រោះហេតុដែលអធិវិធី ទេសនាវិធី និងអនុសនីវិធីដែលលោកអ្នកប្រជាឧបកិលេសនឹងធ្វើកិច្ចស្រេចហើយ ក៏បីឲ្យប្រព្រឹត្តទៅទៀតដើម្បីប្រយោជន៍ដល់សត្វ និងព្រោះការនាំឧបកិលេសទាំងឡាយរបស់ខ្លួនចេញបានហើយ ទើបនាំឧបកិលេសក្នុងសន្តានរបស់បុគ្គលដទៃចេញ បដិហានោះឯងឈ្មោះថាបដិហា។ មួយប្រការទៀត គុណជាតិតែមួយដែលមាន ព្រោះបដិហាដែលកើតអំពីអធិវិធី អទេសនាវិធី និងអនុសនីវិធី លោកហៅថាបដិហា។